แล้วนะที่ก้อนโทนะสาหอยหนึ่งลีลามาเนี่ยโอ้เชิญนายก้อนโทสำนางอ่ะพูดมีแต่ปีเนี่ยกูต่อเตรียมจังมาดอลให้จับยอดเวงให้กรมนะไปกรมน้องใจไปวัดรอเตรียม3 2 1 go จับไปจ้ะไปจ้ะช่วยจับเอ้ยพวกนั้นគេគាំធរណាគេគាំធរគឹមឡាងខាងស្រីស្រីនេះទាំងអស់ណាគេគាំធរក្រុមប្រុសប្រុសហើយមានប្រុសប្រុសហ្នឹងចាប្រុសប្រុសតំណាងឲ្យប្រុសប្រុសស្រីស្រីតំណាងឲ្យស្រីស្រីតោះត្រៀម3 2 1 go ស្រីស្រីជួយចាប់ឲ្យគ្នាកុំឲ្យបែកណាសាមកខាងនេះខ្ញុំជួយចាប់ខ្លះហើយអរគុណចាអរគុណឲ្យគ្នាហេអត់យកដៃវាយទេអាសាមើលហ្នឹងឯងខ្លាំងណាស់មកជួយចាប់កុំឲ្យវាធ្លាក់លើស្មៅអ่ะឈ្នះម្ដងតោះឥឡូវនេះយកអាអ្នកឈ្នះមួយអ្នកឈ្នះស្រាតចូលកន្លែងធំទៅមកត្រៀមចាំក្រុមណាដល់មុនគឺឈ្នះស្វ័យវត្តតោះត្រៀម3 2 1 go ចាំតាមមួយទៀតហើយចាប់មួយទៀតសិនចាប់ចាប់បានអោគ្នាចាប់ដៃអូបៃលោចាប់អត់ទេដៃមួយចាំស្រោមមកស្រីស្រីឈ្នះហើយថ្ងៃហ្នឹង